Các vừa test nặng cây sắc xa rộng bỏ on trạc xuống từ căn khai trầm nôn phí đàm bay vì nất vui đầm lai sạc cùng các sĩ cam tùm nớp nâng sạc cùng các sĩ có đại pra pra tức nâng phùm cùng rủ. Ai đóm thao chia tha rốt mần trai cửa xuống thôn thiên tức nâng ô tô này dùng sạc ca chùm mùi ai đóm đất tì ná rốt mần trai cửa xuống các sĩ cam rục hạ vào mai nhà này sát nâng ai đóm chai rớt tì sàn rốt mần trai cửa xuống áp hi vọt chùn nọ bọt nơi thai tim ở phí muối khai ca nhà chân nam phí bọt បានអញ្ជើញដំណើរទស្សនកិច្ចសិក្សាអន្តរក្រសួងដើម្បីចុះពិនិត្យវិដំឡៃបឋមលើទីតាំងមួយចំនួនដើម្បីជ្រើសរើសទីតាងមានសក្តានុពលឲ្យស្របតាមលក្ខខណ្ឌវិនិច្ឆ័យដែលបានបង្កើតឡើងមុនពេលឈានទៅបង្កើតផែនការសកម្មភាពរួមគ្នាសម្ដៅបង្កើតប្រសិទ្ធភាពនិងសហធម្មពលលើកម្ពស់នឹងកែលម្អជីវភាពសហគមន៍តាមមូលដ្ឋានក្នុងឱកាសនោះ អាយដមរតមន្ត្រីក្រសួងទាំង ខេត្តកំពតសូមជម្រាបថាសហគមន៍កសិកម្មទំនើបបន្លែផ្ទះសំណាញ់ត្រាំកក់ខេត្តតាកែវមានសមាជិកផ្លូវការចំនួន 150 គ្រួសារនិងមានផ្ទៃដីផលិតកសិកម្មបន្លែចំនួន5ហិកតាដែលមានដូចជាស្ពៃក្រញាញ់ស្ពៃតឿស្ពៃចង្កឹះនិងខាត់ណាជាដើមព្រមទាំងមានសមត្ថភាពផលិតបន្លែ 3 តោនក្នុងមួយថ្ងៃ ដោយឡែកទំនប់អាងទឹកស្ទឹងភេ ស្ថិតក្នុងខេត្តកំពតមានចំងាយប្រមាណ 4500 ម៉ែត្រនិងមានទួលនទីទទួលយកទឹកពីប្រភពទឹកជ្រោះភ្នំដំរីជ្រោះអនលងវល 1250 ហិកតា និងសម្រាប់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋប្រមាណ 2807 គ្រួសារ សូមបញ្ជាក់ថាដំណើរទស្សនកិច្ចសិក្សាអន្តរក្រសួងនៅពេលនេះធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំអន្តរក្រសួងលើកទី 2 នៅទីស្តីការក្រសួងធនធានទឹកនិងអូតូនិយមកាលពីថ្ងៃទី 19 ខែកញ្ញាឆ្នាំ 2024 ស្តីពីការសម្របសម្រួលការអនុវត្តកម្មវិធីនយោបាយនិង សកម្មភាពដែលពាក់ព័ន្ធនឹងសហគមន៍កសិកម្មទំនើបសហគមន៍កសិករប្រើប្រាស់ទឹកនិងភូមិគំរូហើយដែលជាលទ្ធផលនៃកិច្ចប្រជុំបានព្រមព្រៀងជាគោលការណ៍លើ ជំហានបន្ទាប់ដែលបានស្នើឡើងដោយក្រុមការងារត្រីវិស័យកសិកម្មទឹកជនបទនិងទី មជ្ឈមណ្ឌល អូស្ត្រាលី សម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education